សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំសូមបង្ហាញបងប្អូននៅកម្មវិធីមួយដែលជាកម្មវិធីអាចឲ្យបងប្អូនរត់ទឹកប្រាក់បានដោយគ្រាន់តែបងប្អូនធ្វើការលេងហ្គេមតែប៉ុណ្ណោះបាទអញ្ចឹងចំពោះកម្មវិធីនេះមានឈ្មោះថា Lucky Miner បាទអញ្ចឹងកម្មវិធីនេះវាស្ថិតនៅក្នុងខ្សែកន្លាយជាមួយក្រុមហ៊ុនរបស់កម្មវិធី Lucky Pop Star ដែរបាទអញ្ចឹងកម្មវិធីពីរនេះវាជាមួយគ្នាទេបាទជាមួយក្រុមហ៊ុនជាមួយគ្នាទេអញ្ចឹងកម្មវិធីនេះវាអាចរកលុយបានដូចគ្នាបាទអញ្ចឹងចំពោះកម្មវិធី Lucky Miner នេះគឺវាចេញប្រហែលជាខ្ទង់2ទៅ3អាទិត្យហើយហើយក៏មានប្រូខ្មែរយើងមួយចំនួនគាត់យកមកធ្វើ review ដែរបាទអញ្ចឹងដោយសារតែកម្មវិធីនេះវាអាចរត់ទឹកប្រាក់បានពិតប្រាកដមែនទើបខ្ញុំយកកម្មវិធីនេះមកធ្វើ review ភាសាទៀតជូនទៅដល់បងប្អូនទាំងអស់គ្នាដែលអត់ទាន់បានដឹងបាទអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំចូលទៅមើលអំពីវិធីនៃការដំឡើងកម្មវិធីនេះមកលើទូរស័ព្ទដៃរបស់យើងទាំងអស់គ្នាបាទបាទបងប្អូនទាំងអស់គ្នាឥឡូវយើងចូលមក download កម្មវិធីហ្នឹងជាមួយនឹង App Play Store បាទបងប្អូនចុចទៅលើ App Play Store មកបន្ទាប់មកទៀតបងប្អូនចូលទៅក្នុងកន្លែង search បងប្អូន search លើពាក្យថា Lucky Miner បាទ Lucky Miner បាទបងប្អូនវាពាក្យថា Lucky Miner មកបាទអញ្ចឹងបងប្អូនឃើញកន្លែងនេះគឺ Lucky Miner បងប្អូនចុចទៅលើវាមកបាទបន្តមកទៀតវានឹងនាំបងប្អូនចូលមកក្នុងទម្រង់បែបនេះបាទគឺជាទម្រង់មួយដែលបង្ហាញពីកម្មវិធី Lucky Miner ហ្នឹងបាទអញ្ចឹងបងប្អូនចុចទៅលើវាមកបាទអញ្ចឹងបងប្អូនចុចទៅលើពាក្យថា install មកដើម្បី download កម្មវិធីហ្នឹងបាទអញ្ចឹងកន្លែងយើងធ្វើ review លឿនៗមកព្រោះថាចំពោះការ download កម្មវិធីក្នុង App Play Store គឺវាអត់អីជាពិបាកទេសម្រាប់បងប្អូនដែលទាំងអស់គ្នាដែលចេះប្រើប្រាស់ទូរស័ព្ទដៃ smartphone បាទអញ្ចឹងយើងចុចទៅលើពាក្យថា install មកដើម្បី download កម្មវិធីហ្នឹងបាទអញ្ចឹងនៅពេលដែលកម្មវិធីនេះវាធ្វើការ install រួចរាល់បងប្អូនអាចចុចទៅលើពាក្យថា open មកដើម្បីដំឡើងដើម្បីចូលទៅក្នុងកម្មវិធីហ្នឹងបាទអញ្ចឹងយើងចុចទៅលើពាក្យ open មកដើម្បីចូលទៅក្នុងកម្មវិធីហ្នឹងបាទអញ្ចឹងបងប្អូនសូមរងចាំបន្តិចមកដើម្បីកម្មវិធីវាធ្វើការដំណើរការដើម្បីយើងអាចចូលទៅលេងជាមួយកម្មវិធីហ្នឹងបានបាទបាទឥឡូវឃើញថាយើងបានចូលមកក្នុងកម្មវិធី Lucky Miner ហ្នឹងហើយបាទអញ្ចឹងជាហ៊ានដំបូងគឺវាតម្រូវបងប្អូនធ្វើការ check in ដើម្បីទទួលបានកាក់ហើយនៅពេលបងប្អូនធ្វើការ check in រួចរាល់ហើយវានឹងផ្ដល់កាក់មកឲ្យបងប្អូនហើយបើសិនបងប្អូនចង់ឲ្យកាក់ហ្នឹងគុណនឹង2គឺបងប្អូនអាចធ្វើការចូលទៅវីដេអូបន្តិចទៅបាទកន្លែងហ្នឹងគឺយើងអាចទទួលបានកាក់គុណនឹង2បាទអញ្ចឹងខ្ញុំសូមចូលទៅបិទសំឡេងទីសិនដើម្បីងាយស្រួលក្នុងការធ្វើ review ជូនបងប្អូនបាទបងប្អូនទាំងអស់គ្នាឥឡូវយើងបានចូលមកដល់ក្នុង dashboard ឬក៏ home នៃកម្មវិធី Lucky Miner ហ្នឹងហើយបាទអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបទៅរកត្បូងជាមួយនឹងកម្មវិធីនេះបាទអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបទី1ដែលយើងអាចចូលទៅរកត្បូងហ្នឹងបាទអញ្ចឹងរបៀបទី1គឺបងប្អូនចូលមកកន្លែងនេះបាទបងប្អូនចុចកន្លែងហ្នឹងមកបាទបន្តមកទៀតបងប្អូននឹងឃើញហើយកន្លែងនេះគឺវាតម្រូវយើងធ្វើការ log in ជាមួយនឹង Facebook ជាងសិនណាអញ្ចឹងបងប្អូនអាចចុចលើពាក្យថា log in with Facebook បាទអញ្ចឹងវានឹងនាំយើងចូលទៅធ្វើការចុះឈ្មោះជាមួយនឹង Facebook យើងបាទបាទអញ្ចឹងបងប្អូនអាចជ្រើស Facebook មួយមកដែលបងប្អូនដំណើរការរាល់ថ្ងៃអញ្ចឹងបងប្អូនរងចាំបន្តិចសិនមកដើម្បីឲ្យវាដំណើរការក្នុងការចុះឈ្មោះជាមួយ Facebook របស់យើងបាទអញ្ចឹងបងប្អូនអាចបន្តធ្វើការចុះឈ្មោះជាមួយ Facebook របស់យើងមកដោយគ្រាន់បងប្អូនធ្វើការចុចទៅលើពាក្យថា continue មកបាទបងប្អូនរងចាំបន្តិចសិនដើម្បីឲ្យកម្មវិធីនេះវាទទួលស្គាល់ជាមួយនឹង Facebook របស់យើងអញ្ចឹងបងប្អូនរងចាំបន្តិចសិនមកបាទឃើញថានៅពេលនេះគឺយើងបានធ្វើការចុះឈ្មោះរួចរាល់អស់ហើយជាមួយនឹងកម្មវិធីនេះបាទអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនជាមួយនឹងវិធីនៃការរកកាក់ជាមួយនឹងកម្មវិធីនេះបាទអញ្ចឹងជំហានដំបូងគឺបងប្អូនអាចធ្វើការបំពេញលេខកូដអ្នកណែនាំត្រង់ចំណុចនេះដើម្បីទទួលបាន200ត្បូងពេជ្រជាមួយនឹងកម្មវិធីនេះបាទអញ្ចឹងបងប្អូនអាចធ្វើការបំពេញកន្លែងហ្នឹងមកបាទអញ្ចឹងនេះគឺជាលេខកូដរបស់យើងណាអញ្ចឹងបងប្អូនអាចបំពេញលេខកូដអ្នកណែនាំកន្លែងនេះមកអញ្ចឹងបើសិនបងប្អូនមានលេខកូដអ្នកណែនាំបងប្អូនអាចបំពេញកន្លែងហ្នឹងមកតែបើសិនបងប្អូនអត់ទាន់មានលេខកូដអ្នកណែនាំទេគឺបងប្អូនអាចបំពេញលេខកូដរបស់ខ្ញុំម្នាក់មួយមកដើម្បីទទួលបាន200ត្បូងពេជ្រជាមួយកម្មវិធីនេះបាទអញ្ចឹងនៅពេលបងប្អូនចង់ធ្វើការណែនាំមិត្តភ័ក្តិរបស់យើងបន្តគឺបងប្អូនអាចធ្វើការ copy link នេះផ្ញើទៅឲ្យគេដើម្បីគេធ្វើការបំពេញលេខកូដរបស់យើងចូលទៅក្នុងកម្មវិធីនេះដើម្បីឲ្យយើងទទួលបានត្បូងពេជ្រដូចគេដែរបាទអញ្ចឹងបងប្អូនឡើយនេះនៅពេលបងប្អូនធ្វើការបំពេញលេខកូដអ្នកណែនាំគឺបងប្អូនទទួលបាន200ត្បូងពេជ្របាទអញ្ចឹងឡើយនេះខ្ញុំអត់ទាន់ធ្វើការបំពេញទេខ្ញុំសូម back ថយក្រោយតិចបង្ហាញបងប្អូនអំពីរបៀបនៃការរកត្បូងពេជ្រទី2បាទអញ្ចឹងបងប្អូនអាចចូលមកកន្លែងនេះមកគឺកន្លែងរូបដូចជាកង្ហាល់បងប្អូនចុចលើវាមកបាទកន្លែងនេះគឺជាកន្លែងធ្វើការ spin បាទបងប្អូនអាចធ្វើការ spin បាន5ដងនៅពេលបងប្អូនចុះឈ្មោះលេងដំបូងអញ្ចឹងបងប្អូនអាចធ្វើការ spin មានន័យថាយើងអាចធ្វើការរង្វិលណាបងប្អូនរង្វិលទៅគឺបងប្អូនចំកន្លែង100កាក់គឺបងប្អូនទទួលបាន100កាក់បាទអញ្ចឹងខ្ញុំសូមឧទាហរណ៍ជូនបងប្អូនមួយបងប្អូនអាចចុចទៅលើនឹងមកបាទនៅពេលបងប្អូនធ្វើការរង្វិលពេលវាចំលេខប្រមាណគឺបងប្អូនទទួលបានប៉ុណ្ណឹងបាទអញ្ ចឹងដើម្បីបងប្អូនចង់បានកន្លែងនេះគុណនឹង2មានន័យថាបងប្អូនទទួលបាន10កាក់។ចឹងបើបងប្អូនចង់បាន10កាក់នឹងគុណនឹង2ឲ្យស្មើនឹង20បងប្អូនអាចចុចមើលលើវីដេអូហ្នឹងទៅនោះបងប្អូនទទួលបានចំនួន20កាក់បាទអញ្ចឹងត្រង់ចំណុចនេះខ្ញុំសូមអត់បង្ហាញទេព្រោះថាកុំឲ្យយើងមើលវីដេអូទៅនាំឲ្យនាទីនៃការបង្ហាញរបស់ខ្ញុំវាកាន់តែយូរបាទអញ្ចឹងចំពោះការមើលវីដេអូនេះវាអត់យូរទេបងប្អូនកន្លែងប្រហែលជា20សេកុងទេបាទអញ្ចឹងសូមចុចខ្វាយនៅនឹងហើយខ្ញុំសូមបង្ហាញបងប្អូននៅចំណុចទៀតបាទបាទឥឡូវខ្ញុំសូមបង្ហាញចំណុចទី3ដែលបងប្អូនអាចរកកាក់បានដូចគ្នាបាទអញ្ចឹងបងប្អូនកន្លែងមើលកន្លែងនេះមកបងប្អូនអាចចុចទៅលើវាមកបាទអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលយើងអាចធ្វើការ check in ដើម្បីទទួលបានកាក់ជារៀងរាល់ថ្ងៃបាទអញ្ចឹងដោយសារកន្លែងនេះខ្ញុំបានធ្វើការ check in រួចរាល់អស់ហើយអញ្ចឹងនៅថ្ងៃទី1គឺបងប្អូនធ្វើការ check in បងប្អូនទទួលបាន150កាក់អញ្ចឹងថ្ងៃទី2បងប្អូនឃើញខាងក្រោមហ្នឹងគឺជាចំនួនកាក់ដែលយើងទទួលបានណាបងប្អូននៅពេលដែលបងប្អូនស្អែកឡើងបងប្អូនអាចចុចនៅកន្លែងពាក្យថា collect ហ្នឹងបងប្អូនទទួលបានចំនួនកាក់ទៅតាមថ្ងៃបងប្អូនធ្វើការ check in បាទអញ្ចឹងនេះគឺជាចំណុចទី3ដែលយើងអាចរកកាក់បានជាមួយនឹងកម្មវិធី Lucky Miner ណាបាទអញ្ចឹងបងប្អូនអាចធ្វើការចេញទៅវិញមកខ្វែងវាសិនមកកន្លែងហ្នឹងសូមអត់បង្ហាញទេព្រោះកុំឲ្យកម្មវិធីហ្នឹងវាចំណាយនាទីកាន់តែយូរណាអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូននៅចំណុចទី3ដែលយើងអាចរកទឹកប្រាក់បានជាមួយនឹងកម្មវិធីនេះបានអញ្ចឹងបងប្អូនក្រឡេកមើលខាងលើបងប្អូនឃើញចំនួនកាក់ដែលយើងទទួលបានអញ្ចឹងបងប្អូនចុចលើវាមកបាទអញ្ចឹងវានឹងនាំយើងចូលមកក្នុងកន្លែងដែលយើងអាចធ្វើការកោសកាតបាទអញ្ចឹងកន្លែងនេះគឺមានពីរទម្រង់ទី1គឺកន្លែង scratch game ហ្នឹងគឺកន្លែងដែលបងប្អូនអាចធ្វើកោសកាតកន្លែងខាងក្រោមនេះជាកន្លែង slot មានន័យថាកន្លែងយើងអាចធ្វើការចុចវាទៅពេលវាចំកន្លែងគុណប្រមាណគឺយើងទទួលបានកាក់បន្ថែមប៉ុណ្ណឹងបាទអញ្ចឹងខ្ញុំសូមបង្ហាញបងប្អូននៅចំណុច scratch សិនបាទអញ្ចឹងបងប្អូនចុចលើវាមកបាទបន្តទៀតកន្លែងនេះនៅពេលបងប្អូនចុះមកដំបូងគឺវាឲ្យយើងធ្វើការកោសបានចំនួន3ដងអញ្ចឹងឧទាហរណ៍ថាយើងកោសអញ្ចឹងមកបាទយើងកោសចឹងមកអញ្ចឹងនៅពេលបងប្អូនកោសចំបានប្រមាណកាក់គឺវានឹងផ្ដល់បងប្អូនចំនួនប៉ុណ្ណឹងហើយបងប្អូនចង់បានគុណ2មានន័យថាឥឡូវបងប្អូនបាន62ចឹងបងប្អូនចង់យក62គុណនឹង2បងប្អូនអាចធ្វើការមើលវីដេអូតិចមកមានថាវីដេអូហ្នឹងវាអាចចំណាយពេលប្រហែលជា20សេកុងឬក៏30សេកុងណាអញ្ចឹងកន្លែងនេះខ្ញុំសូមបង្ហាញបងប្អូនដែរព្រោះថាកុំឲ្យវាចំណាយពេលយូរក្នុងការបង្ហាញរបស់ខ្ញុំខ្ញុំសូមខ្វែងនេះសិនមកប៉ុន្តែខ្ញុំសូមណែនាំបងប្អូនទាំងអស់គ្នាយើងគួរតែមើលវីដេអូបន្ថែមទៅដើម្បីឲ្យយើងទទួលបានកាក់បានកាន់តែច្រើនហើយយើងឆាប់ដកលុយបានជាមួយនឹងកម្មវិធីហ្នឹងបាទអញ្ចឹងនៅពេលបងប្អូនចុចមកកន្លែងហ្នឹងយើងមិនគួររំលងអាការមើលវីដេអូទេបាទព្រោះថានៅពេលយើងរំលងទៅវាអាចធ្វើឲ្យចំនួនកាក់ដែលយើងរកបានហ្នឹងវាមិនច្រើនបាទអញ្ចឹងបងប្អូនរកកន្លែងហ្នឹងបានច្រើនទៅយើងឆាប់ដកលុយបានបាទអញ្ចឹងខ្ញុំសូមបង្ហាញបងប្អូននៅចំណុច slot បាទបងប្អូនកន្លែងនេះគឺជាពាណិជ្ជកម្មទេបងប្អូនខ្វាយវាមកបាទយើងចេញទៅវិញមកបាទចំណុច slot នេះគឺបងប្អូនអាចចុចទៅវាមកអញ្ចឹងនៅពេលយើងចុះឈ្មោះដំបូងគឺបងប្អូនទទួលបានការចុចបាន3ដងអញ្ចឹងបងប្អូនចុចទៅលើវាម្ដងមកបាទបងប្អូនឃើញនេះវារង្វិលជុំវាថាវាចុចដូចជា game ម៉ាស៊ីនអញ្ចឹងណាអញ្ចឹងវាចំគុណប្រមាណគឺវាផ្ដល់ចំនួនកាក់យើងប៉ុណ្ណឹងហើយបើបងប្អូនចង់បានមានគុណ2បងប្អូនអាចចុចមើលវីដេអូតិចមកបាទកន្លែងហ្នឹងលើឧទាហរណ៍មួយជូនបងប្អូនចាស់យើងចង់គុណ2ខ្ញុំចុចបង្ហាញបងប្អូនពីការមើលវីដេអូតិចសិនបាទអញ្ចឹងចំនួននាទីគឺវាដើរខាងក្រោមនេះហើយវីដេអូប្រហែលជា20សេកុងទេបងប្អូនរងចាំមើលវាចប់មកហើយបងប្អូនឃើញនៅពេលវាចប់ហើយបងប្អូនអាចចុចទៅលើពាក្យខ្វែងមកអញ្ចឹងយើងទទួលបានកាក់ហ្នឹងគុណនឹង2បាទអញ្ចឹងកន្លែងនេះគឺយើងអាចមើលវីដេអូដើម្បីគុណនឹង2ហើយលើកចេញទៅវិញទៀតខ្ញុំនឹងបង្ហាញបងប្អូននៅចំណុចមួយទៀតដែលចំណុចបងប្អូនអាចយកកាក់បន្ថែមបាទអញ្ចឹងបងប្អូនឃើញហើយយើងទទួលបាននៅពេលនេះគឺយើងទទួលបានចំនួន300កាក់បាទបងប្អូនឃើញ384កាក់ហើយខាងក្រោមនេះគឺជាចំនួនទឹកលុយបាទអញ្ចឹងនៅពេលយើងបាន384កាក់យើងបានទឹកលុយប្រហែលជា10សេនអញ្ចឹងបងប្អូនអាចមើលខាងក្រោមទៀតបងប្អូនអាចចូលកន្លែងនេះមកកន្លែងដូចរូបវីដេអូហ្នឹងដើម្បីយើងចូលទៅលេងហ្គេមដើម្បីរកកាក់បាទអញ្ចឹងកន្លែងនេះបងប្អូនឃើញហើយវាបង្ហាញយើងពីរបៀបលេងណាអញ្ចឹងកន្លែងនេះគឺយើងទម្លាក់ដុំបាល់ស៊ីខាងក្រោមទាំងអស់នេះដើម្បីស៊ីអានឹងអស់ទៅយើងទទួលបានកាក់បានកាន់តែច្រើនលើឧទាហរណ៍ខ្ញុំទម្លាក់ជូនបងប្អូនមួយមកបាទនៅពេលដុំបាល់យើងវាស៊ីចំអាកាក់ហ្នឹងគឺយើងទទួលបានកាក់កាន់តែច្រើនជាមួយនឹងកម្មវិធីហ្នឹងបាទបងប្អូនឃើញវាកំពុងតែស៊ីពេលវាស៊ីវាឡើងត្បូងពេជ្រឡើយនេះត្បូងពេជ្រទៅយើងទទួលបានត្បូងពេជ្រកាន់តែច្រើនជាមួយនឹងកម្មវិធីហ្នឹងបាទហើយដល់ពេលយើងទទួលបានកាន់តែច្រើនយើងអាចសន្សំត្បូងពេជ្រទៅដូរជាទឹកប្រាក់បានបាទអញ្ចឹងកន្លែងហ្នឹងគឺបងប្អូនតម្រូវយើងលេងអញ្ចឹងហើយបងប្អូនចង់បានគ្រាប់បាល់កាន់តែច្រើនបងប្អូនអាចចុចមើលវីដេអូហ្នឹងបាទអញ្ចឹងបងប្អូនឃើញហើយនៅពេលយើងទម្លាក់គ្រាប់បាល់មកយើងមានតែមួយទេហើយបើបងប្អូនចង់បានគ្រាប់បាល់ច្រើនបងប្អូនអាចចុចមើលវីដេអូទៅអញ្ចឹងគ្រាប់បាល់យើងវាអាចមាន2មាន3តាមហ្នឹងទៅបាទអញ្ចឹងចំពោះកម្មវិធីនេះគឺវាងាយស្រួលទេសម្រាប់ការលេងណាអញ្ចឹងបងប្អូននៅពេលយើងលេងចំម្ដងវាតម្រូវយើងធ្វើការមើលវីដេអូម្ដងជាមួយនឹងកម្មវិធីហ្នឹងមានថាវីដេអូពាណិជ្ជកម្មចឹងបងប្អូនអាចចុចលើការមើលវីដេអូពាណិជ្ជកម្មនោះដើម្បីយើងទទួលបានបន្ថែមណាបាទអញ្ចឹងនៅពេលបងប្អូនធ្វើការមើលវីដេអូចប់បងប្អូនអាចចុចលើពាក្យថាខ្វែងមកអញ្ចឹងយើងអាចទទួលបានកាក់បន្ថែមជាមួយនឹងការលេងហ្គេមរបស់យើងបានម្ដងបាទអញ្ចឹងបងប្អូនរងចាំបន្តិចមកដើម្បីឲ្យយើងទទួលបានកាក់បន្ថែមជាមួយការលេងហ្គេមរបស់យើងណាបងប្អូននៅពេលវាកន្លែងនេះវានឹងវិលគឺយើងទទួលបានកាក់បន្ថែមជាមួយនឹងកម្មវិធីហ្នឹងបាទ។ បាទបងប្អូនឃើញនៅពេលដែលវានឹងវិលចំប្រមាណកាក់អញ្ចឹងទៅគឺយើងទទួលបានកាក់ប៉ុណ្ណឹងហើយបងប្អូនចង់ឲ្យវាគុណនឹង2បងប្អូនអាចចុចទៅលើពាក្យថា collect គុណនឹង2មកអញ្ចឹងចំនួនកាក់ដែលយើងទទួលបាន65ហ្នឹងវានឹងគុណនឹង2បាទអញ្ចឹងយើងទទួលបានការបន្ថែមជាមួយនឹងការមើលវីដេអូផ្សាយពាណិជ្ជកម្មម្ដងបាទអញ្ចឹងបងប្អូនអាចចុចចេញទៅវិញមកបាទយើងចុចទៅវិញមកចូលទៅក្នុង home ឬក៏ dashboard នៃកម្មវិធីនឹងវិញបាទអញ្ចឹងខ្ញុំសូមបង្ហាញបងប្អូននៅចំណុចចុងក្រោយគឺជាចំណុចមួយដែលបងប្អូនអាចរកទឹកប្រាក់បានឬក៏ចំណុចដែលយើងអាចដូរទឹកប្រាក់បានជាមួយនឹងកម្មវិធីហ្នឹងបាទអញ្ចឹងបងប្អូនអាចចូលមកកន្លែងនេះមកបាទបន្តមកទៀតបងប្អូនអាចចុចលើកន្លែងទឹកប្រាក់ដែលយើងមានណាបងប្អូនចុចកន្លែងនេះបាទបងចុចកន្លែងហ្នឹងមកវានឹងបង្ហាញយើងពីចំនួនទឹកប្រាក់ដែលយើងត្រូវរកបានបាទអញ្ចឹងកន្លែងនេះគេបង្ហាញបងប្អូនថានៅពេលបងប្អូនទទួលបាន100,000កាក់ឬក៏100,000កាក់ណាអញ្ចឹងបងប្អូនអាចដូរបានទឹកប្រាក់ចំនួន5ដុល្លារបាទអញ្ចឹងដោយសារតែកន្លែងនេះគឺខ្ញុំមានកាក់ត្រឹមតែ459កាក់ទេដោយសារតែកម្មវិធីនេះខ្ញុំទើបតែដំឡើងមកលេងដែរទេហើយអញ្ចឹងតើបងប្អូនសំបាន100,000កាក់ទៅបងប្អូនដូរបានទឹកប្រាក់ចំនួន5ដុល្លារហើយបងប្អូនសំបាន200,000កាក់បងប្អូនទទួលបានទឹកប្រាក់ចំនួន10ដុល្លារហើយកន្លែង record នេះគឺជាកន្លែងដែលយើងធ្វើការដកទឹកប្រាក់បានអញ្ចឹងកន្លែងនេះគឺយើងអត់ទាន់បានដកទឹកប្រាក់ទេគឺវាអត់មាន load អីទេបាទអញ្ចឹងកន្លែងហ្នឹងគឺកន្លែងដែលយើងអាចដឹងពីចំនួនដែលយើងអាចធ្វើការដូរជាទឹកប្រាក់បានបាទបាទបងប្អូនអាចចេញទៅវិញមកបាទអញ្ចឹងចំពោះកម្មវិធីនេះគឺមានភាពងាយស្រួលទេក្នុងការលេងបាទអញ្ចឹងចំពោះវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទជាចុងក្រោយសូមបងប្អូនមេត្តាជួយចុច like subscribe និងចុចនៅលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗទៀតពី channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា។